ในក្នុងវីដេអូនេះគឺខ្ញុំនិយាយអំពីការគ្រប់គ្រង software ឬការបញ្ចូល software និងការលុប software នៅក្នុង Ubuntu server យើងដឹងហើយថា Ubuntu server គឺវាអត់មាន interface ដើម្បីឲ្យយើង click install អីផ្សេងៗយក user interface អីផ្សេងៗទេអញ្ចឹងយើងត្រូវប្រើ command ដើម្បីបញ្ចូលអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការបញ្ចូលការលុបនិងការ update ផ្សេងៗនៅក្នុង Ubuntu serverខ្ញុំឈ្មោះចន្ទធីគឺជា instructor នៅក្នុង channel រៀន Linux បង្រៀនអ្នកទាំងអស់គ្នាអំពី Ubuntu server បើបងប្អូនអត់ទាន់បាន subscribe ទេសូមជួយ subscribe នៅ channel នេះម្នាក់មួយហើយដាក់រូបកណ្ដឹងដើម្បីទទួលព័ត៌មាននៅពេលដែលមានវីដេអូថ្មីៗចូលទៅក្នុង channel មុននឹងចូលដល់ការបញ្ចូលការលុបការ update អីផ្សេងៗនៅក្នុង Ubuntu អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាដឹងថាតើ package របស់ Ubuntu ហ្នឹងវាយ៉ាងដូចម្ដេចអញ្ចឹងខ្ញុំសូមលើកឧទាហរណ៍បើសិនជាបងប្អូនប្រើទូរស័ព្ទ iPhone iOS អញ្ចឹងបងប្អូនប្រកាសចង់បញ្ចូលកម្មវិធីអីផ្សេងៗប្រកាសជាតាក់ទងទៅនឹងជាមួយនឹងកន្លែងដែលផ្ទុកកម្មវិធីរបស់ iOS ឬក៏របស់ Apple ហ្នឹងគេឲ្យឈ្មោះថា App Store ហ្នឹងគឺជាកន្លែងដែលផ្ទុកកម្មវិធីផ្សេងៗដែល developer គេបានធ្វើកម្មវិធីហ្នឹងដាក់ចូលទៅក្នុង App Store គឺជាកន្លែង server មួយដែលអាចធ្វើឲ្យទូរស័ព្ទបងប្អូនហ្នឹងពេលដែលធ្វើការកម្មវិធីគឺអាចចូលទៅទាញយកកម្មវិធីបានដូចគ្នាទៅនឹងបងប្អូនដែលប្រើ Android ដែលប្រើប្រព័ន្ធ OS របស់ Android ទូរស័ព្ទ Android ផ្សេងៗគឺក៏មានកន្លែងផ្ទុកមាន server ផ្ទុកមួយដែរគឺគេហៅ Google Play ហ្នឹងគឺPlay Store គឺមានកន្លែងមួយឈ្មោះថា Play Store អញ្ចឹងក្នុង Play Store ហ្នឹងគឺផ្ទុកកម្មវិធីច្រើនកម្មវិធីផ្សេងៗនៅក្នុងហ្នឹងគឺសម្រាប់ឲ្យទូរស័ព្ទដែលប្រើ Android ហ្នឹងអាចចូលទៅក្នុងកន្លែងហ្នឹងដើម្បីទាញយកកម្មវិធីផ្សេងៗមកចូលទៅក្នុងទូរស័ព្ទ iPad អីផ្សេងដែលប្រើ Android ដូច្នេះ Ubuntu យើងក៏ដូចគ្នាដែរ Ubuntu យើងក៏គេមាន team developer មួយគេ build app ផ្សេងៗឬក៏ developer ដែលគេចងជា community មួយហ្នឹងគេ develop app ផ្សេងៗ develop កម្មវិធីផ្សេងៗសម្រាប់ server សម្រាប់ទាំង desktop ហើយហ្នឹងគឺគេធ្វើ server មួយសម្រាប់ឲ្យយើងដែលប្រើ Ubuntu ដែលប្រើ Linux ផ្សេងៗហ្នឹងគឺអាចចូលទៅទាញយកកម្មវិធីនេះយកមកដាក់ចូលក្នុង server service នេះយកដាក់ចូលក្នុង server របស់យើងដើម្បីធ្វើការបញ្ចូលនិងការប្រើប្រាស់ផ្សេងៗអញ្ចឹងនៅក្នុងកម្មវិធីនោះពីច្រើននោះគឺវាមិនជាគិតលុយទេវាសុទ្ធតែជាកម្មវិធីល្អហើយ free អ្វីដែលយើងត្រូវដឹងនោះគឺឈ្មោះកម្មវិធីដែលយើងចង់បញ្ចូលហើយ comment ដែលយើងត្រូវបញ្ចូលអូខេឥឡូវយើងមកនិយាយពី package management នៅក្នុង Ubuntu អញ្ចឹង package management នៅក្នុង Ubuntu ហ្នឹងគឺវាមាន2ទី1គេហៅថា Debian package ហើយមួយទៀតគេហៅថា Snap package អញ្ចឹងតែពិត Ubuntu ស្ដាំឡើយគឺវាប្រើនៅ Debian គេហៅថា Debian kernel របស់ contribute របស់ Debian អញ្ចឹង Debian ហើយជាមួយនឹង Ubuntu គឺប្រើដូចគ្នាអញ្ចឹង format នៃការបញ្ចូលគឺប្រើដូចគ្នាគឺវាថាកតុយរបស់វាហ្នឹងចុះវាគឺ DAB Debian អញ្ចឹង Ubuntu ក៏ប្រើហ្នឹង Debian ក៏ប្រើហ្នឹងដែរអូខេអញ្ចឹងយើងមកមើលការបញ្ចូល software ចូលទៅក្នុង Ubuntu របស់យើងអញ្ចឹងក្នុងការបញ្ចូលហ្នឹងគឺខ្ញុំនឹងបង្ហាញពីរបៀបនៃការបញ្ចូលការលុបទាំងអស់ហ្នឹងគឺទី1គឺយើងប្រើ Debian package ដែលយើងតែយើងប្រើនឹង apt ដែលមានពាក្យមកពីពាក្យថា advanced package tool អញ្ចឹងគឺ apt នេះគឺវាប្រើសម្រាប់បញ្ចូល package ដែលចេញពី Debian ដែល Ubuntu មុនប្រើហើយខ្ញុំនឹងប្រើវិធី install ថ្មីរបស់ Ubuntu គឺយើងប្រើតែ snap install package អីផ្សេងៗចេញពី Ubuntu server ឬក៏ហៅ snap server អញ្ចឹងឥឡូវយើងមកមើលនៅក្នុង screen នេះគឺទី1នេះគឺជា server របស់យើងដែលខ្ញុំបានដាក់នៅក្នុង VirtualBox ហើយនេះគឺជា command prompt ហើយខ្ញុំធ្វើការ remote ទៅកាន់ server អញ្ចឹងដោយសារឥឡូវយើង check មើល file សិនអញ្ចឹងខ្ញុំឃើញ file ASA សម្រាប់
install យក asx.itosa គឺជាឈ្មោះ file ដើម្បីយើង connect ទៅកាន់ server user របស់ server ហើយនេះគឺជា IP របស់ server យើង enter ចូលទៅនេះគឺបើថាឃើញនេះគឺវាចូលហើយតែប្រើ user svr1 ជាមួយនឹង server នេះវាឈ្មោះ server អញ្ចឹងដើម្បីបញ្ចូលគឺយើងប្រើ apt install តបមកនេះគឺជាឈ្មោះគេហៅថា package name អញ្ចឹងកន្លែង name នេះគឺយើងអាច install អីផ្សេងបានដាក់ឈ្មោះ software package អីដែលបងប្អូនចង់បញ្ចូលទៅក្នុង server អញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បញ្ចូលអីមួយអញ្ចឹងដោយសារយើងចង់បញ្ចូលមានន័យថាយើងចង់ត្រូវការ permission នៅក្នុង server អញ្ចឹងដើម្បីបាន permission គឺយើងត្រូវប្រើ sudo apt install ឧទាហរណ៍បងប្អូនចង់ install អីគេ apache អញ្ចឹងយើងវាយ apache 2 អញ្ចឹងយើង enter តោះមកយើងវាយ password របស់ YouTube server យើងដូច្នេះវាធ្វើការ install ចូលក្នុង server របស់យើងថា yes ឬក៏យើង enter ចាំវាធ្វើការបញ្ចូលវា download វាធ្វើការ download software ហ្នឹងយកមកដាក់ចូលក្នុង Ubuntu server របស់យើងហើយចឹងនៅក្នុងនេះដែរបើសិនជាវាមាន file មួយចំនួនដែលវាតាក់ទងជាមួយនឹង Apache បើថាវាមានកូន file ដែល support ជាមួយ Apache ចឹងវានឹង download មកទាំងអស់ហើយ install តែម្ដងអញ្ចឹងយើងអត់មានចាំបាច់តែធ្វើអីច្រើនទេយើងគ្រាន់តែ type apt install apache អញ្ចឹងជាទូគឺជាឈ្មោះកម្មវិធីដែលយើងចង់ប្រើវាណា apache 2 ហ្នឹងគឺជា web application ដែលយើងអាចប្រើដែលយើងធ្វើ web service អីផ្សេងនេះអញ្ចឹងយើងបញ្ចូលវាចូលក្នុង server របស់យើងអូខេអញ្ចឹងឃើញថាយើងបញ្ចូលបានចាប់សពគ្រប់អស់ហើយណាចាប់សពគ្រប់អស់ហើយនៅក្នុង server របស់យើងដែលវាមានបញ្ចូលជាច្រើនដែលយើងមើលមិនដឹងទេអញ្ចឹងវាបានបញ្ចូលផ្សេងទៀត version ផ្សេងទៅក្នុងនេះណាអញ្ចឹង server ដែលវាទៅទាញនោះនេះគឺជាឈ្មោះ server នេះដែលវាទៅទាញយក file មក install ហ្នឹងអញ្ចឹងឧទាហរណ៍ខ្ញុំ check មើល file នឹងមានហើយនៅយើងប្រើ apt search នេះគឺយើងអត់ចាំបាច់ដាក់ sudo ទេព្រោះយើងគ្រាន់តែ search អញ្ចឹងយើងប្រើ apache ទៅតើវាមានទេជាវាតាមអានអូខេអញ្ចឹងយើងឃើញថា file apache web service របស់យើងហ្នឹងគឺវាមាននៅក្នុង system នេះអូខេអញ្ចឹងវាមាននៅក្នុង system នេះឧទាហរណ៍បងប្អូនចង់ install អីផ្សេងមួយទៀតអូខេអញ្ចឹងខ្ញុំឧទាហរណ៍យើងចង់ install nmap អូខេយើងវាយ sudo apt install nmap 26 មេនេះយើងឃើញមាន26មេដើម្បីទាញ space របស់យើងនៅក្នុងចំណុចនេះបងប្អូនអាចវាយ yes បានទេតែសារបើសិនជាយើងឃើញអក្សរ y ធំអញ្ចឹងបានន័យថាវាគឺជា default អញ្ចឹងបងប្អូនអាច type yes type enter ទៅស្មើនឹងយើង type yes ឬក៏យើងចុចអក្សរ y មកហើយយើង type អក្សរ y មកហើយ enter ទៅបានដូចគ្នាអញ្ចឹងរាល់យើងគ្រាន់តែវាប៉ុណ្ណឹងមកយើងបញ្ចូល software ចូលទៅក្នុង server របស់យើងហើយសូម្បីតែ file ផ្សេងដែលតាក់ទងជាមួយវាក៏វាបញ្ចូលទៅជាមួយគ្នាដែរអូខេវាជិតបញ្ចប់ហើយអូខេចុះមិនថាយើងបានបញ្ចូលកម្មវិធីនៅក្នុង server យើងហើយ
làនេះមុននេះយើងបានបញ្ចូលនឹងApache អ្នកខ្លះអានថា Apache ឬក៏ Apache នេះគឺជាដែលគេមកតង់ដែលគេហៅឥឡូវនេះខ្ញុំ check មើល Apache មានដែលអត់ចឹង system cts status Apache Apache 2 អូខេចឹងខ្ញុំ check មើលទៅឃើញថាវា active and running ចឹងមានន័យថាបើសិនជាខ្ញុំវាយ web browser វាប្រកាសជាមាន switch ថាខ្ញុំវាយ web server របស់យើងនេះមក copy មក 3.3 អូខេចឹងវា run service មួយនេះចឹងគឺថាយើងបញ្ចូលនោះគឺវាដំណើរការចំពោះការបញ្ចូលម្ដងទៀតយើងប្រើ sudo apt install package name 1 ឬក៏បងប្អូនចង់បញ្ចូលម្ដង 2 3 ក៏បានដែរ package 2យើងទៅអញ្ចឹងខ្ញុំដាក់ pack 1 and pack 2អីហោហាយើងមកអញ្ចឹងមានន័យថាsudo គឺជាយើងឲ្យ set ដូចជា administrator អញ្ចឹងដើម្បីបញ្ចូលទី2យើងប្រើ function apt គឺពាក្យថា advanced package tool ដើម្បីបញ្ចូលទាញចេញពី Debian យើងប្រើ function មួយឈ្មោះថា install ហើយនេះគឺជាឈ្មោះកម្មវិធីឬក៏ software មួយនេះគឺជាឈ្មោះ software 2ចាំថាយើងអាចវាយតាមមួយ line នេះយើងអាចបញ្ចូល 2 3 កម្មវិធីបានជាមួយគ្នាអូខេឥឡូវខ្ញុំនឹងធ្វើការលុបអញ្ចឹងលុបគឺយើងប្រើពាក្យដូចគ្នាខណៈលុបយើងត្រូវប្រើ sudo apt remove អញ្ចឹងយើងប្រើ remove ឈ្មោះកម្មវិធីក្នុងការ remove អញ្ចឹងយើងឧទាហរណ៍ថាតែយើង install មុននេះអញ្ចឹងយើងធ្វើការ remove យើងប្រើ yes ថាយើង remove ចេញពី system របស់យើងម្ដងអូខេអញ្ចឹងយើងសាក check មើលទៀត system city system at status Apache 2ចឹងឃើញថាអត់មាន switch អត់មាន Apache អីទេអត់ inactive គឺអត់មានទេអត់មាន Apache អត់មានអីទេអត់មាន active ទេទោះបីជាយើងគេថា inactive ហើយវាឲ្យ start នៅ switch បែបនេះយើងសូម្បីតែយើង start ក៏វាអត់មានដែរ system start Apache 2 អត់មានអញ្ចឹងអត់មាន server នឹងទេអត់មាន service នឹងទេយើងធ្វើការ search ឥឡូវនេះcheck មើល Apache service របស់យើងតើវាមានអត់ពីព្រោះមុននេះគឺយើងបាន install លុបវាហើយ remove វាហើយចេញពី system អញ្ចឹងវាអត់មានទេវាអត់មានដំណើរការទេណាចុះមកថាយើងលុប service ហ្នឹងចេញពី server របស់យើងហើយអញ្ចឹងយើងអាច provide service ហ្នឹងបានទេខ្ញុំធ្វើការបញ្ចូលវាចេញពី snap ម្ដងអូខេអញ្ចឹងខ្ញុំធ្វើការបញ្ចូលទៅក្នុង step អញ្ចឹងមកពាក្យ sudo step install unmap នេះ unmap គឺជាឈ្មោះ package ដែលយើង install ឧទាហរណ៍ខ្ញុំចង់ install វានេះខ្ញុំក៏ចង់បញ្ចូលឲ្យបងប្អូនមើលថាគេបញ្ចូលបានរបៀបម៉េចយើងអាច check ដឹងថា snap ហ្នឹងជើងបញ្ចូលកម្មវិធីអីខ្លះចេញពី snap ហើយយើងអាច check បានតិចខ្ញុំនឹងបង្ហាញបងប្អូនខ្ញុំsnap list ជើងវាមាន unmap ចឹងបន្ទាប់ពីយើង download ចប់ហើយឥឡូវនេះយើងត្រូវការបញ្ចូលនៅបើយើងចង់ដំណើរការវាអញ្ចឹងយើងត្រូវប្រើ snap
run unmap unmap okay cycle unmap yeah okay nhé vì làm nào cả hai cái thua cả scan bàn xem tiền đó ok nó về đâyយើងចង់ remove ចំពោះការប្រើ snap គេប្រើ sudo snap remove តមកគឺយើង type package ដែលយើងចង់ remove អញ្ចឹងវានឹងចាប់ដើម remove បើយើងអស់ហើយអញ្ចឹងយើងមើលក្នុង snap list តាមមានទេគឺអត់មានទេបាត់ហើយអញ្ចឹងយើងចង់ update package អីផ្សេងយើងអាចប្រើ snap refresh yeah ជាងយើងប្រើ sudo snap refresh កាលណាយើងប្រើពេល refresh យើងស្មើនឹងយើង update snap package snap server យើង server របស់យើងហ្នឹងក្នុង list ហ្នឹងគឺយើងធ្វើការ update អញ្ចឹងយើងមើលគឺ snap ទាំងអស់ហ្នឹងគឺ up to date ហើយអូខេដូចគ្នាដែរបើសិនចង់ update នៅក្នុង server របស់យើងគឺយើងអាចប្រើ sudo apt update នេះគឺប្រើសម្រាប់ update នៅក្នុង system របស់យើងអូខេអញ្ចឹងយើងឃើញហើយបើសិនយើង update គឺមាន 72 package ដែលត្រូវ upgrade ដើម្បី upgrade វាយើងត្រូវតែប្រើ apt upgrade នេះអញ្ចឹងគឺមាន 72 package ដែលយើងត្រូវ upgrade អូខេមេរៀនយើងមានប៉ុណ្ណឹងបើសិនជាបងប្អូនមានចម្ងល់សូម comment នៅខាងក្រោមបើសិនជាបងប្អូនអត់ទាន់បាន subscribe ទេសូមជួយ subscribe ដាក់រូបកណ្ដឹងនៅពេលដែលមានវីដេអូថ្មីវានឹងផ្ដល់ដំណឹងជូនបងប្អូន